tông video môn nắng cứ dương màn install version Python 3.4.12 chẳng đượcក្នុងពេលនេះគឺយើង upgrade វាទៅ last version ចំពោះ last version គឺខ្ញុំវាយ keyword មួយនេះទៅអញ្ចឹងយើងអាចចុចមកគឺមាននៅក្នុងនេះបាទអញ្ចឹងយើងចូលទៅមើល website នៅក្នុង Python មកថាឥឡូវវា version ណាខ្ញុំចូលក្នុង download មកសម្រាប់ version ឥឡូវគឺ 3.11 អញ្ចឹងខ្ញុំអាចចុចកន្លែងអូខេឥឡូវសម្រាប់ Python សម្រាប់ Windows គឺ 3.11.3 អញ្ចឹងខ្ញុំចង់ update ពី 3.9.12 មក last version ចឹងនៅក្នុង website នេះគឺគេឲ្យធ្វើតាមអីគេគឺរបៀប upgrade version អានេះគឺសម្រាប់ Windows ទេមកអញ្ចឹងអ្នកទាំងអស់គ្នាមើលនៅក្នុងនេះគឺអនុវត្តសម្រាប់ Windows សម្រាប់អានេះគឺយើងអាចប្រើតាក់ទងនឹង chocolate tea package manager សម្រាប់អ្នកដែលប្រើ Linux យើងអាចចូលខាងក្រោមមកឬក៏សម្រាប់អ្នកប្រើ Mac គឺអាចចូលខាងក្រោមដែរអញ្ចឹងពេលនេះគឺយើងអនុវត្តសម្រាប់ Windows អញ្ចឹងបើអាចសម្រាប់Windows គឺគេឲ្យយើង check មើល version គឺយើងបាន check មើលហើយអញ្ចឹងយើងទៅ download យក last version មកអញ្ចឹងខ្ញុំយកពាក្យ download មកបន្តមកទៀតខ្ញុំចុច save ហើយយើងរងចាំបន្តិចមកអញ្ចឹងពេលនេះគឺការ download របស់យើងគឺពេញហើយអញ្ចឹងខ្ញុំអាចចុចបើកលើវាមកចុច install យកមកអញ្ចឹងនៅក្នុងនេះខ្ញុំអាច add visual path ទៅហើយទៅអញ្ចឹងខ្ញុំ click យក install ចុច yes បន្តមកទៀតយើងរងចាំមកអញ្ចឹងបន្ទាប់ពីខ្ញុំ install last version ចុចខ្ញុំយក close អញ្ចឹងនៅក្នុងនេះខ្ញុំបិទវាមកបន្តមកទៀតខ្ញុំបើក PowerShell យក Python dash version អញ្ចឹងមានន័យថា version របស់ខ្ញុំចុងក្រោយគឺ 3.11.13 គឺត្រូវហើយអញ្ចឹងខ្ញុំសង្ខេបឡើងវិញទាក់ទងនឹងការ upgrade ទៅ last version របស់ Python គឺយើងគ្រាន់តែ check មើល current version របស់យើងមកថា version របស់យើងមែន version ជា version របស់យើងជាមួយនឹង last version វាដូចគ្នាគឺអូខេបើអត់ទេគឺអ្នកទាំងអស់គ្នាទៅ download យក last version ហ្នឹងមកហើយយើង install វាទៅហើយយើង check មើល version ម្ដងទៀតជាការស្រេចបាទសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះ